ដោយយើងបាននិយាយគ្នាអញ្ចឹងពេលនេះកូនស្រីរបស់ម៉ាព្រមហើយអញ្ចឹងកូនអាចឲ្យប៉ាម៉ាចូលស្តីតារាងបានណាខ្ញុំសប្បាយចិត្តម៉ាមិននឹកស្មានថាលីនីក៏ព្រមបើកភ្លើងខៀវខ្ញុំសោះកូនស្រីរបស់ម៉ានេះណាបើថាព្រមនេះគឺព្រមហើយមែនទេលីនីលីនីចាំម៉ាអឺខ្ញុំព្រមម៉ាឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើតាមម៉ាដែរអឺសង្ឃឹមឲ្យម៉ាសំទោសណាសង្ឃឹមថាសង្ឃឹមនេះមិនខឹងនឹងកូនស្រីម៉ារឿងការពលើកមុនចាស់ណាព្រោះអីលីនីលើកមុននេះអៀនពេកអញ្ចឹងធ្វើអីចេះតែប្រឡប់ប្រឡប់ទេអើយចាប់ណាស់កូនស្រីរបស់ម៉ាក់នេះអាយុច្រើនតែចរិតក៏នៅតែកូនក្មេងហ្នឹងខ្ញុំអត់មានប្រកាន់អីទេម៉ាក់ខ្ញុំស្រឡាញ់លីនីហើយខ្ញុំក៏រងចាំឱកាសមួយនេះយូរហើយដែរអរគុណណាស់លីនីដែលបានផ្តល់ឱកាសឲ្យបងចៃចៃជិះមកនិយាយគ្នាសិនចៃចៃលីនីចៃចៃលីនីហៅអត់ចៃជិះមកចៃចៃយកទៅចៃនៅក្នុងបន្ទប់ហ៎ចៃចៃចៃបើទៅចៃលឺខ្ញុំហ៎ចៃចៃចាំចុះមកចៃយើងនិយាយគ្នាដឹងរឿងសិនចៃចៃបើចៃមិនចុះមកទេខ្ញុំនឹងចាំនឹងរហូតចង់ចុះទៅជួបអាក្មេងនឹងមែននៅឃ្លីននេះគេប្រាប់មកឲ្យថាអាក្មេងនឹងវាលក់មុខឯងប្រប៉ុណ្ណាអញ្ចឹងតាបានជាមកដល់ផ្ទះទឹកភ្នែកលត់ត្រាក់ដោយសារអាក្មេងនឹងសោះម៉ាក់ខ្ញុំសុំចុះទៅជួបគេបន្តិចណាមិនបានអាចេះខ្មាស់គេឯងអាយុចំណាស់ហ្នឹងហើយឯងចង់ឲ្យវាបោកដល់ពេលណាទៀតម៉ាក់កូនសុំម្ដងណា
កូនចង់ចុះទៅខំនិយាយជាមួយគេឲ្យដាច់ស្រេចសិនហើយម៉ាក់ចង់ឲ្យកូនធ្វើអីគឺកូនធ្វើតាមម៉ាក់ទាំងអស់កូនសុំតែម្ដងនឹងទៀតទេចៃចៃមកហៅខ្ញុំមែនខ្ញុំសុំទោសណាសុំទោសពិតមែនដែលឲ្យគេថាចាអញ្ចឹងខ្ញុំសន្យាថាឲ្យមានលក្រោយទៀតទេហើយខ្ញុំមិនកាន់ដៃចៃជាប់ខ្ញុំនឹងមិនលែងដៃចៃខ្ញុំមកកុហកចៃខ្ញុំស្រឡាញ់ចៃពិតមែនខ្ញុំនឹងមើលថែចៃបានល្អពួកយើងនៅតាក់តងគ្នាណាខ្ញុំស្រឡាញ់ចៃស្វាងខ្លះអត់ចៃឯងចាំស្ដាប់យើងឲ្យច្បាស់គេយើងអត់បានស្រឡាញ់ឯងចៃកុហកចៃស្រឡាញ់ខ្ញុំអត់តែបន្តិចក៏យើងអត់ស្រឡាញ់ឯងដែរកន្លងមកយើងគ្រាន់តែមានអារម្មណ៍ល្អរាល់ទង្វើដែលឯងធ្វើដាក់យើងដោយសារតែយើងនេះគឺបាត់បង់សេចក្តីសុខពីមនុស្សផលិតិដែលផ្ដល់ឲ្យយើងតែយើងបដាអារម្មណ៍តាមឯងតែពេលដែលយើងគិតច្បាស់លាស់តែយើងដឹងថាយើងមិនចោះចិត្តហើយក៏មិនស្រឡាញ់ទង្វើរបស់ឯងដែរយើងគ្រាន់តែទុកឯងពីអូនផងរបស់យើងចៃនៅណាដែលគេចាត់ទុកគ្នាជាបងប្អូនហើយគេថៅគ្នាចុះបើយើងថាប់ឆ្កែថាប់ឆ្មាគឺបានន័យថាក្នុងនៃស្នេហាដែរអត់ស្ដាប់យើងឲ្យច្បាស់ក្នុងជីវិតរបស់យើងនេះយើងទៅណាមកណាគឺយើងគិតគូរបានដិតល្អណាស់ហើយក្នុងជីវិតរបស់យើងគឺមាន10ឆ្នាំប្រហែលដល់ទៀតថាដៃបានជាយើងខ្ជះខ្ជាយជាមួយនឹងក្មេងដូចជាឯងយើងធ្លាប់ខុសចិត្តពីដងឯងរហូតមកដល់ឥឡូវហ្នឹងហើយយើងក៏បានដាក់សូននៅក្នុងជីវិតរបស់យើងដែរយើងមិនខ្ជះខ្ជាយជាមួយនឹងក្មេងឯងណាឯងនៅក្មេងឯងមានឱកាសជួបមនុស្សស្រីល្អល្អជាច្រើនហើយក្មេងដូចជាឯងចឹងចុះយើងតែយើងមានឱកាសអីទៀតហើយយើងក៏មិនចង់ឲ្យសង្គមចង្អល់មកយើងនេះជាមនុស្សស្រីដែលស៊ីប្រុសក្មេងគឺយើងត្រូវអត់រួចទេណាចាចាំមិនអីទៅគិតរឿងដែរខ្ញុំអាយុបងចាប៉ុន្តែក្តីស្រឡាញ់ដែលខ្ញុំមានឲ្យចាគឺវាច្រើនខ្ញុំស្រឡាញ់ចាពិតមែនគឺស្រឡាញ់តែចិត្តស្មោះឯងក៏បានស្រឡាញ់យើងឯងគាត់តែមានអារម្មណ៍ល្អជាមួយយើងដូចក្មេងដែលចង់បានរបស់លេងយូរយូរទៅកណៃចែខ្ញុំយកកណិតខ្លួនឯងយកមកដាក់លើអ្នកដតីព្រោះខ្ញុំមិនមែនជាមនុស្សអញ្ចឹងខ្ញុំស្រឡាញ់គឺស្រឡាញ់ខ្ញុំមិនដាច់ចិត្តទុកចិត្តជារបស់លេងខ្ញុំស្រឡាញ់ចាស់ចិត្តស្មោះហើយក៏ស្រឡាញ់ចាស់អស់វិចិត្រដែរណាឈប់ណាឈប់ដើរហួសអ្វីដែលយើងដើរទៀតហើយយើងអត់បានស្រឡាញ់ឯងហើយក៏គ្មានថ្ងៃដែលយើងស្រឡាញ់គ្នាដូចជាឯងដែរកុហកចែស្រឡាញ់ខ្ញុំចែស្រឡាញ់ខ្ញុំដូចដែលខ្ញុំស្រឡាញ់ចែដែរប៉ុន្តែចែខ្លាចខ្លាចថាខ្ញុំដូចសង្សារចាស់របស់ចែយើងអត់បានស្រឡាញ់ឯងទេចែស្រឡាញ់ខ្ញុំបើយើងស្រឡាញ់ឯងហេតុអីយើងរៀបការតើអ្វីដែលម៉ាក់យើងចង់បានធ្វើអីរៀបការរៀបការតាមម៉ាក់បានអីថាម៉េចចាំម៉ាក់គឺខ្ញុំនឹងរៀបការតាមម៉ាក់អ្វីដែលម៉ាក់ចង់បានគឺកូននឹងធ្វើតាមម៉ាក់ទាំងអស់
មនុស្សផងណាដែលម៉ាក់មើលទៅឃើញថាល្អកូនក៏មើលឃើញថាល្អដែរលើកលែងតែមនុស្សប្រុសអាយុប្អូនគឺខ្ញុំមកត្រូវការខ្ញុំចង់បានមនុស្សប្រុសណាដែលយល់ស្មោះស្ម័គ្រនឹងខ្ញុំដែរអើយពិតជាល្អខ្លាំងណាស់កូនស្រីល្អពិតមែនណាតោះចូលទៅក្នុងផ្ទះហើយចាំម៉ាក់នេះទេប្រាប់សុខុមព្រោះថាសុខុមមកគេចាំតែចម្លើយនឹងយូរហើយកូនចាតោះកូនតោះចៃចៃកុហកចៃមកធ្វើតាមម៉ាក់អីចៃចៃញោជឿតែចៃធ្វើតាមម៉ាក់ចៃអីចៃចៃចៃជិះមកចៃនិយាយគ្នាសិនចៃចៃចៃញុំនឹងចាំចៅនៅកន្លែងនេះហើយញោទៅណាលោកហូតទៅចាំឲ្យនិយាយគ្នាដឹងរឿងនៅទីសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិតរស់រវើងអាជីណូម៉ូតូផលិតពីដំឡូងមីអាជីណូម៉ូតូហេ Yes I can Yes we can Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពអូម៉ាណូក្លិននិភីបជោគជ័យរបស់បុរសភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតក្លូខូឡាជែនស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិស្រាបៀរកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យស្រឡាញ់ស្រីអាយុបងមានគេសាយុំលឺដងចៃចៃនេះចៃជួយមកនិយាយឆាប់ទៅវិញញ៉ោទៅណាទាំងអស់ខ្ញុំមិននៅចាំចៃខ្ញុំពិសារឲ្យចៃឃើញថាខ្ញុំស្រឡាញ់ចៃឯងតាំងតែធ្វើបែបហ្នឹងជាងតាំងតែស្អប់ឯងឆាប់ទៅវិញហើយទៅធ្វើកាន់អត់ទេចៃខ្ញុំនៅចាំចៃកន្លែងនេះរហូតទៅតែចៃឃើញចិត្តស្មោះរបស់ខ្ញុំស្មោះស្អីអញឆាប់ធ្វើការកុំមកចាញ់បោកសម្ដីអាក្មេងនេះតើចៃចៃខ្ញុំចាំចៃកន្លែងទៅដែរចាំនៅកន្លែងហ្នឹងខ្ញុំជឿថាចៃទៅណាផ្សេងក្រៅប្រទេសហេអមិនក៏មិនដឹងនឹងឈរដល់ណាទៀតតើការចាំមកហេចាំទៅហើយដេកចាំមើលហ្នឹងយើងបាននិយាយគ្នាអញ្ចឹងពេលនេះកូនស្រីរបស់ម៉ាក់ព្រមហើយអញ្ចឹងកូនអាចឲ្យប៉ាម៉ាក់ចូលស្ដីតម្ដងបានណា
ខ្ញុំសប្បាយចិត្តម៉ាក់មិននឹកស្មានថាលីនីក៏ព្រមបើកភ្លើងខៀវខ្ញុំសោះកូនស្រីរបស់ម៉ាក់នេះណាបើថាព្រមនេះគឺព្រមហើយមែនទេលីនីលីនីចាំម៉ាក់អឺខ្ញុំព្រមម៉ាក់ឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើតាមម៉ាក់ដែរអឺសង្ឃឹមឲ្យម៉ាក់សំទោសណាសង្ឃឹមថាសង្ឃឹមនេះមិនខំនឹងកូនស្រីម៉ាក់រឿងការពិលើកមុនចាស់ណាព្រោះអីលីនីលើកមុននេះអៀនពេកអញ្ចឹងធ្វើអីចេះតែប្រឡប់ប្រឡប់ទេអើយយ៉ាប់ណាស់កូនស្រីរបស់ម៉ាក់នេះអាយុច្រើនតែចរិតក៏នៅតែកូនក្មេងហ្នឹងខ្ញុំអត់មានប្រកាន់អីទេម៉ាក់ខ្ញុំឆ្លងលីនីហើយខ្ញុំក៏រងចាំឱកាសមួយនេះយូរហើយដែរអរគុណណាស់លីនីដែលបានផ្តល់ឱកាសឲ្យបងចាចាំមកធ្វើការចាជួយទៀតអូចាខ្ញុំស្រឡាញ់ចាអាក្មេងម្នាក់នេះស្គួនមែនតើតាចេះមកសកុកនឹង3 4ថ្ងៃទៅកើតដែរអែមិនខ្លាចស្លាប់ទេឬយ៉ាងម៉េចដឹងអញធ្វើទៅមួយយើងចាខ្ញុំទៅណាឥណទានសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិនរស់រវើងអាជីណូម៉ូតូផលិតពីដំឡូងមីអាច
Ajinomoto. Hey. Yes, I can. Yes, we can. Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពអូម៉ាណូក្លិននិភិបជោគជ័យរបស់បុរសភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតក្លូខូឡាជែនស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិស្រាបៀរកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យគណៈគេកាត់អីគេដួលស្លាប់នៅមុខផ្ទះរបស់ខ្ញុំចាខ្ញុំស្រឡាញ់ចាទីនឯងជួយមើលបងឯងផងណាកុំឲ្យគេមកញ៉ែញ៉ែរវល់ជាមួយនឹងជីវិតរបស់ខ្ញុំទៀតអត់ទេថាចែហាមគាត់ទៅប៉ុណ្ណាតែខ្ញុំមិនទៅហៅចែខ្ញុំមិនទៅហៅចែរហូតដល់ចែទន់ចិត្តឯងជប់ឈួរតាខ្នះខ្ញុំបានឈួរទេគឺខ្ញុំនិយាយការពិតខ្ញុំស្រឡាញ់ចែមែនហើយខ្ញុំក៏ជឿដែរថាចែក៏ស្រឡាញ់ខ្ញុំដែរយើងសូមអះអាងថាយើងក៏បានស្រឡាញ់ឯងដែរណាហើយក៏គ្មានថ្ងៃដែលយើងនេះស្រឡាញ់ឯងដែរចង់ឯងស្រឡាញ់យើងឬក៏ធ្វើអីវាជារឿងរបស់ឯងឯងកាន់តែចូលមកចិត្តយើងយើងកាន់តែស្អប់ឯងតែឯងត្រូវចាំថាបើសិនជាអនាគតស្វាមីរបស់យើងយើងគេយកច្រឡំជាមួយនឹងឯងយើងហើយនឹងទីនគឺអស់មត្តភាពដូចគ្នាទីនយើងអត់ចាំមានបញ្ហាជាមួយឯងទេជួយមើលអ្នកផងខ្ញុំមកជឿខ្ញុំដឹងថាចៃក៏ស្រឡាញ់យើងដែរចុះភ្លាមអាខ្នាក់លាសិនណាហើយសង្ឃឹមថាគេនឹងជួបពាក់ព័ន្ធជាមួយនឹងជីវិតខ្ញុំទៀតចាអាខ្នាក់ឯងជប់ឈួតបានអត់មិញឯងស្ដាប់ឲ្យលឺលីនេះគេនិយាយទេមែនគេបានស្រឡាញ់ឯងឯងឬមួយក៏ឯងនេះចង់ឲ្យមិត្តភាពយើងរាប់អានគ្នា10ឆ្នាំត្រូវឈប់រាប់អានគ្នាក៏ព្រោះតែឯងហើយខ្ញុំធ្វើម៉េចបើខ្ញុំស្រឡាញ់គាត់ឈប់អើលីនេះគេមិនបានស្រឡាញ់ឯងឯងលីនេះគេចាស់ទុំគេមានការងារល្អល្អគេជាម្ចាស់ clinic ហើយឯងវិញធ្វើអីគេការងារមិនចំការងារគ្មានអីច្បាស់លាស់ឲ្យគេពឹងផ្អែកលើឯងបានឯងគិតថាម៉េចឯងគិតថាមនុស្សរៀនចេះដឹងដោយលីនេះគេមិនស្រឡាញ់ឯងមែនឯងមានមើលខ្លួនឯងអត់ហ៎គ្រាន់តែការងារខ្លួនឯងនេះឯងចាំជាប់ផងរៀនពេកសក់សក់ក៏រត់ទៅថត់ម៉ូតជូតឡាប់ហ្នឹងឯងណែអាខ្នាក់បើសិនជាឯងស្រឡាញ់លីនេះមែនណាឯងគួរតែធ្វើខ្លួនឯងនេះឲ្យល្អស្មើគេផងទៅកុំឲ្យគេមានអារម្មណ៍ថាឯងនៅអាយុតិចហើយចរិតនៅក្មេងទៀតឯងដឹងអត់យើងដឹងថាមកពីឯងបែបហ្នឹងបានជាយើងខំប្រឹងហាមឯងហើយហាមឯងទៀតមិនឲ្យឯងតាក់តងស្រឡាញ់គ្នាជាមួយលីនេះទេព្រោះយើងដឹងថាលទ្ធផលចុងក្រោយលីនេះគឺគេអត់យកឯងទេតែខ្ញុំស្រឡាញ់គាត់ឯងមកខកពេលហើយខ្នាក់ត្រឡប់ទៅកិច្ចការថ្មីវិញឯងអត់យល់ទេឯងអត់យល់ថាមនុស្សស្រីអាយុស្គាល់ស្គាល់បងគេត្រូវគិតល្អល្អអត់មកទេមុននឹងគេយកគ្រួសារគេគិតល្អល្អអត់ខ្លាំងមុននឹងគេជ្រើសរើសគូស្គាល់បើសិនជាយកប្តីក្មេងមាត់ញាតិអ្នកជិតខាងគេថាចង់បានប្រុសក្មេងចង់បានប្តីក្មេងហើយបើយើងនេះទៅយកមនុស្សចាស់គេថាយើងនេះចង់បានទ្រព្យគេយើងប្រាប់ឯងណាឯងធ្វើអីត្រូវយកចិត្តគេខ្លះផង
កុំឲ្យការស្រឡាញ់របស់យើងនេះនាំភាពអាម៉ាស់ដល់អ្នកដទៃឯងដឹងអត់ចាំផ្លែដែរបងទៅយកអីមកញ៉ាំនេះឥឡូវខ្ញុំនៅអបសុកដល់ហើយតែកន្លះខែណាសួរអ្នកកូលីនេះក៏មិនហ៊ានសួរតែអ្នកកូលីនេះមកញ៉ាំមកជួបគ្នាអរគុណបងអរគុណមកញ៉ាំនេះមកវិញឯកូនអីម៉ាមានរឿងអីលីនីលីនីកូនមានរឿងអីហ្នឹងកាត់អីហ៎ឬមួយកូននៅគ្លីនិកមានបញ្ហាអីមែនហ៎អញ្ចឹងអ្នកណាអ្នកណាធ្វើអីកូនណាប្រាប់មកមកអ្នកណាធ្វើអីកូនម៉ាអីអូនសុំតោខ្ញុំអត់អាចរៀបការបានទេម៉ាខ្ញុំសុំតោខ្ញុំអត់បានស្លាញ់គេតែខ្ញុំស្លាញ់ក្មេងនោះខ្ញុំបច្ចុប្បន្នទៅមកខ្ញុំឈួតអីតែខ្ញុំស្លាញ់ក្មេងនោះតែគេតែតែធ្វើឲ្យខ្ញុំសប្បាយចិត្តហើយបារម្ភពីខ្ញុំគ្រប់ពេលម៉ាខ្ញុំអត់យកក្មេងនោះក៏បានដែរខ្ញុំសូមត្រឹមតែស្រឡាញ់គេម្នាក់ឯងក៏បានដែរម៉ាអូខេអូខេណាម៉ាក់យល់ហើយណាអូខេជប់យំទៅណាហើយម៉ាក់ក៏សុំទោសកូនដែរណាម៉ាក់សុំទោសណាខ្ញុំសុំទោសម៉ាក់ដែលខ្ញុំមិនអាចធ្វើតាមម៉ាក់បានមិនអីទេចាប់ពីពេលនេះទៅកូននឹងម្នាក់ឯងក៏ដោយកូនស្រឡាញ់ណាក៏ដោយកូនម៉ាក់នេះឈប់ហាមហើយណាណាកូនល្អរបស់ម៉ាក់ណាម៉ាក់មិនអាចឃើញអញនេះទុនខ្សោយដល់ថ្នាក់នេះទេហឹមជុំជុំមកកូនណាអន្តរជាតិសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យស្មានជីវិនរស់រវើងអាជីណូម៉ូតូផលិតពីដំឡូងមីអាជីណូម៉ូតូហេ Yes I can Yes we can Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពអូម៉ាណូក្លិននិភីបជោគជ័យរបស់បុរសភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេត
្លូខូឡាជែនស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិស្រាបៀរកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យស្រឡាញ់ស្រីអាយបងមានគេសាយំដូចដងមានគេផ្ញើក្រាស់មកឲ្យញុំបានពិចារណាហើយមិនថាខ្ញុំនឹងឆែកបច្ចេកបណ្ណាប៉ុន្តែខ្ញុំមិនអាចប្រឈប់ចិត្តខ្ញុំដែលស្រឡាញ់ចៃបានមែនបើភាពធៀបខ្ញុំជាមួយនឹងចៃចៃមានគោដៅចៃមានក្តីសម័យចង់ខ្លាចជាពេទ្យហើយចៃក៏បានសម្រេចវាដែរតែខ្ញុំចង់ដើរតាមក្តីសម័យរបស់ខ្ញុំខំប្រឹងជំនះមើលម៉ាត់តែចង់ក្រោយក៏ត្រូវដើរតាមបងស្រីហើយនឹងម៉ាក់ហើយពួកគាត់ទាំងពីរក៏មានខុសអីដែរពួកពេលនេះខ្ញុំក៏ខ្លាចទៅជាពេទ្យភ្នែកខ្ញុំដឹងថាខ្ញុំនឹងចែខ្ញុំមិនអាចស្មើចែបានទេប៉ុន្តែខ្ញុំចង់សុំចែឲ្យទុកឱកាសឲ្យខ្ញុំខ្ញុំសន្យាថាខ្ញុំនឹងធ្វើខ្លួនឯងឲ្យស័ក្តិសមជាមួយនឹងចែខ្ញុំពិតជាស្រឡាញ់ចែខ្លាំងមែនចែលីនីម៉ាក់ទីនបែនេះម៉ាក់ជប់ហាមកូនហើយកូនចង់រៀបការក៏រៀបចង់ស្រឡាញ់ណាក៏ស្រឡាញ់ទៅធ្វើតាមបេះដូងខ្លួនឯងទៅកូនណាអគ្នាសុំតោះហើយយាយយាយស្រឡាញ់គ្នាជាមួយខ្មាក់ក៏ស្រឡាញ់ចោះរឿងអាយុវាគ្មានបញ្ហាជាមួយនឹងស្នេហាយាយធ្វើតាមបេះដូងខ្លួនឯងចោះប្អូនរបស់គ្នានេះបានតនៅជាមួយយាយឯងវាជារឿងល្អបំផុតហើយចែរឲ្យខ្ញុំមិនណាខ្ញុំស្រឡាញ់ចាមែនចែលីនីណាចាស់ចាស់ជួយសិនចាស់ម៉េចតាមអត់ចេះហត់ទេឯងចង់មកបំបាក់បងយើងទៀតទេមែនអត់សុំទោសចាស់ដែលខ្ញុំធ្វើអញ្ចឹងតែមានតែវិធីនេះទេទើបអាចបញ្ជាក់ថាខ្ញុំពិតជាស្រឡាញ់ចាស់មែនចាស់ម៉ាក់ចាស់បងទីន
គាត់ព្រមទទួលស្គាល់ហើយចែព្រមបើកចិត្តទទួលយកខ្លះបានណាខ្ញុំពិតជាស្រឡាញ់ចែមែនខ្ញុំស្រឡាញ់ចែខ្លាំងខ្ញុំអាចឈប់ស្រឡាញ់ចែបានចែចង់ខ្ញុំធ្វើមិនឯងស្រឡាញ់យើងយើងស្រឡាញ់ឯងម៉ាក់ហើយបងស្រីឯងគឺយកពីយើងចូលអ្នកដតីគេមានយល់ពីយើងអត់ឯងកុំភ្លេចថាពេលនេះគឺយើងអាយុ34ហើយឯងទៅតែ24ឆ្នាំហើយចុះបើយើងអាយុ44ស្បែករបស់យើងក៏អត់ស្អាតសម្រស់របស់យើងក៏ធ្លាក់ចុះបើយើងអាយុ54ឯងទៅតែ44ឯណាឯងនៅមានពេលវេលាច្រើនណាក្នុងការស្វែងរកសេចក្តីក្មេងៗឲ្យស្អាតស្អាតហើយបើយើងត្រូវប្រឈមអាយុរបស់យើងហើយស្រឡាញ់ក្មេងដូចជាឯងយើងធ្វើអត់បានទេណាចាចាយជឿតែបារម្ភពីរឿងថ្ងៃមុខហើយចុះដល់ពេលនេះឥឡូវនេះចាចុះរកក្តីស្អល់ខ្លួនឯងខ្លះហើយខ្ញុំស្រឡាញ់ចាយទោះបីជាចាយចាស់ក៏ខ្ញុំនៅតែស្រឡាញ់ដែរឯងនិយាយតែចឹងចុះ20ឆ្នាំ30ឆ្នាំទៀតឯងនឹងនិយាយចឹងទៀតអត់មនុស្សប្រុសគឺត្រូវការក្មេងត្រូវការអ្វីដែលថ្មីថ្មីយកគ្មានថ្ងៃស្រឡាញ់ឯងទេណាចាយគិតតែខ្លួនឯងណាខ្ញុំជឿថាមិនខ្វះហើយនៅលើលោកនេះមនុស្សស្រីនៃមេប្តីក្មេងចាយជឿខ្ញុំបន្តិចបានណាខ្ញុំស្រឡាញ់ចាយចាយស្រឡាញ់ខ្ញុំគឺអាយុវាមានអីសំខាន់បានខ្ញុំអាចធ្វើចាស់ក៏បានដែរបើតែចាយស្រឡាញ់ខ្ញុំចាយចាយអាកាសខ្ញុំបន្តិចមែនណាតែបន្តិចក៏បានដែរចាយចង់ឲ្យខ្ញុំចាំដល់ពេលណាក៏បានដែរឲ្យតែចង់ក្រោយចាយហើយយកខ្ញុំហើយខ្ញុំសន្យាថាបើសិនជាខ្ញុំធ្វើខុសជាមួយចាយតែបន្តិចខ្ញុំនឹងចេញពីចាយរហូតតែខ្ញុំជឿតែគ្មានថ្ងៃនឹងកើតឡើងទេព្រោះខ្ញុំស្រឡាញ់ចាយតាំងពីអាយុ14ឆ្នាំរហូតមកដល់ឥឡូវក៏ខ្ញុំមិនដែលជប់ស្រឡាញ់ចាយដែរចាយបើសិនជាពេលនេះចាយឈឺជើងមកជំហានចេញពីខ្ញុំខ្ញុំសន្យាថាខ្ញុំនឹងលែងមកជួបចាយអស់មួយជីវិតតែបើសិនជាចាយបកខ້ອຍរហូតខ្ញុំសន្យាថាខ្ញុំនឹងមិនលែងដែរចាយអស់មួយជីវិតដូចគ្នាក៏ស្លាញ់ឯងដែរក្មេងឈួនស្នេហាមិនមែនជាឧបសគ្គក្នុងរឿងអាយុឬក៏ភេទទេតែវាស្ថិតនៅលើភាពស្មោះត្រង់និងការជួយជំរុញគ្នាឲ្យដើរតាមក្តីសម័យBeep.
ខុងវាឆ្កោតែគ្មានអ្នកណាហាមមកពេញជាងនឹងជាង3អាចចាប់ដើមបានទេ